ឃើញគេផុសវីដេអូចូលក្នុង Facebook ដើម្បីរកលុយអីចឹងណាបងប្អូនហើយឃើញគេផុសទំនងបែបមើលទៅគ្រាន់តែផុសវីដេអូសោះបានលុយដែរអញ្ចឹងហើយបងបងគាត់ចង់ធ្វើច្រើនហ្នឹងហើយចង់ធ្វើអត់អីទេបងបងអាចធ្វើបានក៏ប៉ុន្តែបងបងស៊ូបានប្រមាណភាគរយដែរក្នុងការស៊ូចឹងណាហ្នឹងហើយសម្រាប់បងបងដែលចង់ផុសវីដេអូដាក់ចូលក្នុង YouTube ឬក៏ TikTok ឬក៏ Facebook អីដែលថាអាចរកលុយបានហ្នឹងណាបងបងហ្នឹងហើយតើតែបងបងមានចិត្តអំណត់អត់ធន់ជាយាមខ្លាំងណាបងបងមិនមែនចេះតែធ្វើហើយបានផលភ្លាមភ្លាមទេហ្នឹងហើយព្យាយាមខ្លាំងមែនទែនហើយមិនមែនយើងធ្វើភ្លាមបានលុយភ្លាមទេតើតែគ្រប់គោលការណ៍គេតើតែយូរដែរណាបងបងបានបានគេតម្លាក់ធូលតម្លាក់អីឲ្យយើងរកលុយចឹងណាបើសិនជាយើងគ្មានការអំណត់អត់ធន់ហើយឃើញគេធ្វើមើលទៅឃើញគេបានលុយច្រើនណាអញ្ចឹងចង់ធ្វើដែរប៉ុន្តែយើងគ្មានភាពអំណត់ណាបងប្អូនគ្មានភាពថាអត់ធ្មត់អញ្ចឹងណាការតស៊ូការធ្វើវីដេអូនេះបងប្អូនអើយក៏ជួបបញ្ហាច្រើនដែរមិនមែនចេះតែយើងធ្វើទៅស្រួលឃើញគេធ្វើមកស្រួលទេហេតុអីក៏គេថាពិបាកអីចឹងណាតើតើតែបងប្អូនធ្វើខ្លួនឯងបានដឹងហ្នឹងហើយដូចនេះខ្ញុំជាដើមកាលនេះខ្ញុំចាញ់ធ្វើវីដេអូដំបងដំបងណាបងប្អូនហើយហ្នឹងហើយអញ្ចឹងវាមានបញ្ហាច្រើនខ្លាំងមែនទែនត្រូវការឲ្យយើងស្វែងយល់ពីវាបន្ថែមទៀតអញ្ចឹងណាការស្វែងយល់ពីវាហ្នឹងហើយសំបីតែការសរសេរចំណងជើងដិតដាមខ្លាំងពេកក៏អត់បានហ្នឹងហើយក៏គាត់ចាប់យើង comment លឹះលុបច្រើនពេកក៏អត់បានដែរហ្នឹងហើយក៏មានបញ្ហាដែរអញ្ចឹងហើយពេលដែលយើងធ្វើទាល់តែយើងដាក់ចិត្តដាក់កាយបងប្អូនដាក់ចិត្តដាក់កាយថាខ្ញុំធ្វើហើយបើសិនជាបងបងមានការងារធ្វើហើយចង់ធ្វើវីដេអូផុសដើម្បីរកប្រាក់ចំណូលបន្ថែមហ្នឹងអាចធ្វើបានប៉ុន្តែมันអាចឈប់ពីការងារមកធ្វើវីដេអូបានទេព្រោះវីដេអូនេះមិនមែនធ្វើភ្លាមបានលុយភ្លាមបងប្អូនកាន់ខែកាន់ឆ្នាំដូចនាងខ្ញុំនេះ2ឆ្នាំជាងហើយ2ឆ្នាំជាងអញ្ចឹងនាងខ្ញុំអត់ទាន់បានធូលមករកលុយទេដោយសារតែអីដោយសារតែនាងខ្ញុំហ្នឹងធ្វើទៅវាមិនទាន់គ្រប់គោលការណ៍គេបងប្អូនអញ្ចឹងហើយខ្ញុំលើកទឹកចិត្តឲ្យបងបងបើសិនជាមានការងារធ្វើហើយធ្វើការរោងចក្រលក់ដូរនៅផ្សារឬក៏ធ្វើស្អីផ្សេងផ្សេងអញ្ចឹងបងប្អូនធ្វើសំណង់ធ្វើស្អីក៏ដោយដែលបងបងមានការងារធ្វើហើយហ្នឹងក៏ធ្វើទៅធ្វើការងារនឹងបណ្ដាយើងផុសវីដេអូបណ្ដាហ្នឹងហើយយើងធ្វើបណ្ដាទៅយើងធ្វើវីដេអូបណ្ដាផុសបណ្ដាទៅពេលណាពេលហ្នឹងទៅបងប្អូនហើយហើយយើងធ្វើហ្នឹងគឺមិនមិនមិនសង្ឃឹមថាភាគរយបានហ្នឹងគឺវាវាដឹងតែបានហើយប៉ុន្តែវាយូរបងប្អូនចង់និយាយថាដឹងតែវាយូរអញ្ចឹងណាអញ្ចឹងហើយយើងធ្វើការងារយើងផ្សេងផ្សេងយើងធ្វើបានគ្រប់មុខទាំងអស់ដូចយើងខ្ញុំអញ្ចឹងរាល់ថ្ងៃខ្ញុំធ្វើវីដេអូក៏ពិតមែនប៉ុន្តែមុខរបរខ្ញុំខ្ញុំអត់ចោលទេហ្នឹងហើយខ្ញុំអត់អាចចោលមុខរបរខ្ញុំមកធ្វើវីដេអូផុសដាក់ក្នុង Facebook ក្នុង TikTok ក្នុង YouTube ហ្នឹងហើយដើម្បីចាំដេកចាំប្រាក់ចំណូលពីអាហ្នឹងគឺអត់បានទេទាល់តែយើងហ្នឹងមានការងារលក់ដូររកស៊ីចិញ្ចឹមគ្រួសារផ្គត់ផ្គង់ក្រុមគ្រួសារយើងហើយយើងសល់ពេលវេលាសល់ពេលវេលាបន្តិចបន្តួចនេះមកធ្វើមកថតកាត់តសម្រាយផុសអីចឹងទៅបងប្អូនអើយអញ្ចឹងហើយចូលទៅក្នុង YouTube Facebook TikTok អីតាមតែបងបងចង់ធ្វើចង់រកលុយតាមណាធ្វើតាមហ្នឹងទៅអញ្ចឹងហើយយើងមើលពីគោលការណ៍គេលក្ខខណ្ឌគេគេទៀមទាអីខ្លះគេចង់បានអីខ្លះយើងធ្វើតាមទៅហ្នឹងហើយហើយគេ update រហូតហ្នឹងបងប្អូនហើយនាងខ្ញុំតាមគេ update អត់ដែរទាន់ដែរហ្នឹងដោយសារតែយើងរវល់រវល់អត់បានចូលទៅមើលបងបងគាត់ចែករំលែក update ទៅណាដល់ណាអីចឹងណាហ្នឹងហើយនេះខ្ញុំរកស៊ីរហូតអញ្ចឹងហើយមានពេលតិចតួចធ្វើវីដេអូធ្វើឲ្យផុសតែម្ដងធ្វើឲ្យផុសអញ្ចឹងអត់សូវបានតាមដានដោយថាគាត់ update ដល់ណាដល់ណីអញ្ចឹងណាអញ្ចឹងបងបងដែលចង់ធ្វើទាល់តែព្យាយាមណាមិនអាចឃើញគេធ្វើបានធ្វើតាមគេហើយធ្វើបានតែមួយផ្លែតហើយឈប់វិញទេបងបងអញ្ចឹងវីដេអូខ្ញុំអត់មានតែប៉ុណ្្នឹងទេអត់មានអីច្រើនទេបងបងអញ្ចឹងហើយអរគុណចាំជួបគ្នាវីដេអូក្រោយទៀត bye bye.